ហេតុអីប្រទេសអ្នកឯងនេះមិនឲ្យខ្មែរសោះបាទលោកប្រទេសថៃចង្រៃមែនការសង្គ្រាមទៀតហើយនៅថ្ងៃទី8ខែ12ឆ្នាំ2025នេះតាំងព្រឹមព្រលឹមហ្មងមើលជនជាតិខ្មែរយើងនាំគ្នាខ្លួនរត់ទីកន្លែងសុវត្ថិភាពទៀតហើយសម្បីតែកូនសិស្សដែលកំពុងតែរៀនរៀនណាទំតែគ្រប់ទងជាតិមិនតាន់ហើយជួបួហោះនាំគ្នារត់បាសជើងនេះទៅផ្ទះរៀងរៀងខ្លួននេះរកកន្លែងចូលទីលានដ្ឋានដើម្បីសុវត្ថិភាពបើមិនចឹងទេកើតទេពួកអាថៃចង្រៃហ្នឹងវាតែបំផ្លាញរបស់ខ្មែរយើងមិនឲ្យខ្មែរយើងសុខសាន្តសោះបាទអាណិតតែកូនក្មេងទៅនេះអាណិតមែនតើមកក្មេង តតតតលឿន គង់តែរៀនអត់ដឹងអីគ្នានៅតូចផងអត់ដឹងលឺគ្រាប់ឬអីខ្ញុំមានរត់អស់ដៃអស់អីទៅទេហើយប្អូនបងអី ត រត់ តត ដឹកដៃបងប្អូនទៅហើយតែតាមវែងគ្នាទេមានតា ពីណាកូនមកផ្ទះ ម៉ែ កូន តា ណានេះ ពួកអាថៃនេះបំផ្លាញហ្មងផ្លាញមែនតើហ្មងធ្វើបាបតែខ្មែរមិនឲ្យខ្មែរ